Pakusah. ចូលនៅនាងស្ដាប់ជាទីមេត្រី ថ្វីត្បិត តែ គេ តែង ចាត់ ទុក ថា សម័យ អង្គរ ជា ដំណាក់ កាល រុង រឿង មួយ នៃ ប្រវត្តិ សាស្ត្រ ខ្មែរ ក៏ ដោយ ក៏ មាន ដឹក នាំ ខ្លះ នា សម័យ នោះ ច្បាំង គ្នា ដណ្ដើម អំណាច គ្នា មិន ចេះ ចប់ មិន ចេះ ហើយ ពេល ខ្លះ ដោយ ច្បាំង ដណ្ដើម អំណាច កណ្ដាល មិន បាន ទាំង ស្រុង ព្រះ រាជា ទាំង នោះ ពុះ ចែក ប្រទេស ជា ចម្រៀក ដើម្បី កាន់ កាប់ ថែម ទៀត ផង រី ឯ មន្ត្រី ធំ ធំ ក្នុង ជួរ ដឹក នាំ វិញ បោះ បង់ ការ ស្មោះ ស្ម័គ្រ នឹង ព្រះ រាជា មួយ អង្គ ហើយ រត់ ទៅ ចុះ ចូល ជាមួយ ព្រះ រាជា មួយ អង្គ ទៀត មិន ខុស គ្នា ពី សម័យ បច្ចុប្បន្ន នេះ ប៉ុន្មាន ឡើយ ចាស់ ជា បន្ត ទៅ នេះ លោក ជុន ច័ន្ទ បុត្រ សូម រៀប រាប់ ជូន នៅ ប្រវត្តិ សាស្ត្រ ខ្មែរ នា ពាក់ កណ្ដាល ទី 2 នៃ សតវត្ស ទី 11 ដែល មាន ព្រះ មហា ក្សត្រ 2 អង្គ គ្រង រាជ ក្នុង ពេល តែ មួយ បាទឧទ្យាទិត្យាវរ្ម័នទី2បើតាមឯកសារលោកត្រងាក្រោយពីព្រះបាទសូរ្យាវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមឧទ្យាទិត្យាវរ្ម័នទី2ទ្រង់ឡើងគ្រងរាជស្នងព្រះបិតាក៏ប៉ុន្តែបើតាមឯកសាររបស់លោកដូហ្វាងមើងងារនិងឯកសាររបស់លោកមូរីគ្លេសបញ្ជាក់ថាព្រះបាទឧទ្យាទិត្យាវរ្ម័នទី2នោះមិនមែនជាបុត្ររបស់ព្រះបាទសូរ្យាវរ្ម័នទី1ទេ តែជាចៅក្មួយរបស់ព្រះអង្គទៅវិញព្រះបាទឧទ្យាទិត្យាវរ្ម័នទី2ទ្រង់បានសាងប្រាសាទភ្នំថ្មីមួយគឺប្រាសាទបាពួនដែលជាស្នូលនៃក្រុងអង្គរទី2ហើយដែលគេតម្កល់នឹងទេវរាជធ្វើអំពីមាសក្រុងថ្មីគឺក្រុងអង្គរទី2នេះមានកំពែងដីព័ទ្ធជុំវិញហើយមានទីតាំងប្រហាក់ប្រហែលនឹងក្រុងអង្គរទី3របស់ព្រះបាទជ័យវរ្ម័នទី7នៅខាងលិចក្រុងថ្មីនេះ ព្រះអង្គបានជីកបារាយណ៍មួយធំជាងបារាយណ៍មុនៗគឺបារាយណ៍ខាងលិចឬបារាយណ៍ទឹកថ្លាដែលមានបណ្ដោយប្រវែង 8 គីឡូម៉ែត្រនិងទទឹងប្រវែង 2200 ម៉ែត្រដែលមិនគ្រាន់តែបម្រើបំណងខាងសាសនាប៉ុណ្ណោះទេក៏ប៉ុន្តែមានសារៈសំខាន់បំផុតសម្រាប់សេដ្ឋកិច្ចជាតិនៅចំកណ្ដាលបារាយណ៍មានកូនកោះតូចមួយដែលព្រះអង្គទ្រង់បានសាងប្រាសាទមួយមានឈ្មោះថាប្រាសាទមេបុនខាងលិច នៅទីនោះមានតម្កល់បដិមាព្រះវិស្ណុកំពុងផ្ទុំដ៏ធំសម្បើមមួយធ្វើអំពីលង្ហិន បច្ចុប្បន្នរូបបដិមាព្រះវិស្ណុនេះត្រូវគេយកមករក្សាទុកនៅសារមន្ទីរជាតិក្រុងភ្នំពេញ ក្នុងរាជព្រះបាទឧទ័យាទិត្យាវរ្ម័នទី2 មានការបះបោធំៗ 3 លើក លើកទី1នៅឆ្នាំ 1052 គឺជាការបះបោរបស់រាជទាំងឡាយនៅខេត្តភៀកខាងត្បូង ក្រោមការដឹកនាំរបស់អរវិន្ទរតៈ ដែលដំបូងបានទទួលជោគជ័យ តែទីបំផុតត្រូវបរាជ័យដោយការវាយបង្ក្រាបរបស់មេទ័ពឈ្មោះសង្គ្រាមនី ហើយអ្នកដឹកនាំចលនាបះបោទាំងនេះក៏ត្រូវរត់ភៀសខ្លួនទៅចម្ប៉ា លើកទី2នៅឆ្នាំ 1065 នាយទាហានម្នាក់ឈ្មោះកំវៅ នាំទ័ពរបស់ខ្លួនរត់ចេញពីរាជធានី ឈប់ទទួលស្គាល់អំណាចគ្រប់គ្រងរបស់ព្រះរាជា ហើយនាំគ្នាវាយកំទេចសិវលិង្គ និងទេវៈបដិមានៅគ្រប់ទិសទី តែត្រូវមេទ័ពសង្គ្រាមនីតាមទាន់ហើយសម្លាប់បាន ក្រោយពីកំវៅមេបះបោ បានធ្វើឲ្យមេទ័ពព្រះរាជាសង្គ្រាមនីមានរបួសត្រង់ស្គៀម លើកទី3 គឺជាការបះបោនៅខេត្តទាំងឡាយភៀកខាងកើត ដឹកនាំដោយបងប្អូនពីរនាក់ឈ្មោះស្លូតនិងសិទ្ធិកោ ដែលរួមគ្នាជាមួយនឹងមេម្នាក់ទៀតឈ្មោះសាក់សន្តិភូវ័ន ក៏ប៉ុន្តែចលនានេះក៏ត្រូវបានមេទ័ពដ៏ខ្លាំងពូកែរបស់ព្រះរាជាគឺសង្គ្រាមនីកំទេចឲ្យរលាយសូន្យ ព្រះបាទឧទ័យាទិត្យាវរ្ម័នទី2 ទ្រង់ឡើងគ្រងរាជពីឆ្នាំ 1050 ហើយទ្រង់សោយទីវង្គតក្នុង ឆ្នាំ 1066 ក៏ប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយ ព្រះបាទហាសានវរ្ម័នទី3 ក្រោយពីដែលព្រះបាទឧទ័យាទិត្យាវរ្ម័នទី2 ទ្រង់សោយទីវង្គតទៅ ព្រះអនុជបន្ទាប់របស់ព្រះអង្គទ្រង់បានឡើងសោយរាជស្នង មានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី3 នៅពេលឡើងគ្រងរាជភ្លាម ព្រះអង្គទ្រង់យកព្រះទ័យទុកដាក់នឹងការកសាងជាតិណាស់ ព្រះអង្គទ្រង់បានជួសជុលឡើងវិញនៅបូជនីយដ្ឋាននានា និងបដិមាករដែលខូចខាតក្នុងពេលដែលកើតចលាចលជ្រួលច្របល់ក្នុងរាជមុន មិនត្រឹមតែប៉ុណ្ណោះទេ ព្រះបាទហាសានវរ្ម័នទី3 បានរៀបចំឲ្យមានសន្តិសុខផ្ទៃក្នុងថែមទៀតផង ក៏ប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងរាជរបស់ព្រះអង្គ ព្រះអង្គត្រូវចូលរួមក្នុងសង្គ្រាម 2 លើក គឺមួយលើកច្បាំងនឹងនគរចម្ប៉ា ហើយនឹងមួយលើកទៀតច្បាំងនឹងយួនដៃវៀត
ចាំបានចូលរុករៀនទន្ទ្រានព្រំដែនខ្មែរសាជាថ្មីនៅឆ្នាំ1974តបរបស់ប្រទេសចម្ប៉ាដែលដឹកនាំដោយព្រះអង្គម្ចាស់ប៉ាងប្អូនព្រះរាជានគរចម្ប៉ាបានវាយលុកឡើងតាមទន្លេមេគង្គមកដល់ក្រុងចាស់សំភុបុរៈគឺសម្បូរស្ថិតនៅលើដងទន្លេមេគង្គនេះហើយបានប្លន់យករបស់របរមានតម្លៃផ្សេងៗព្រមទាំងបានវាយកំទេចដុតបំផ្លាញបុជនីយដ្ឋាននានានៃរាជធានីចាស់នេះ ហើយគៀប្រជារាស្ត្រខ្មែរនាំយកទៅជាឆ្លើយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងនៅឆ្នាំ1976ទ័ពខ្មែរត្រូវចិនប្រទៀងឲ្យសហការជាមួយខ្លួននឹងទ័ពចាមដើម្បីជួយវាយយួនដៃវៀតពេលនោះទ័ពចិននៅរាជវង្សសុងបានលើកពីឡានសើងសម្ដៅចុះមហានុយឯទ័ពខ្មែរនិងទ័ពចាមវាចូលតំបន់ងាយអានក៏ប៉ុន្តែក្រោយមកដោយមានការចរចាឲ្យស្រុះស្រួលមួយចិនក៏ព្រមដកទ័ពថយចេញទៅវិញ ដែលជាហេតុជំរុញឲ្យទ័ពសម្ព័ន្ធមិត្តរបស់ចិនគឺខ្មែរនិងចាមដកថយចេញដែរព្រះបាទហាសានវរ្ម័នទី3ទ្រង់សោយទីវង្គតនៅឆ្នាំ1870ឬ1874នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាសាទីសេវៈបុត្រព្រះបាទរិទ្ធិពិនត្រវរ្ម័ននៅចុងរាជរបស់ព្រះបាទហាសានវរ្ម័នទី3មានការបះបោរនៅទិសខាងលិចនៃប្រទេសគឺនៅក្រុងមហិធរបុរៈ ដែលប្រហែលជាស្ថិតនៅខាងជើងឈៀងខាងលិចវាលទំនាបក្នុងប្រទេសថៃសព្វថ្ងៃនៅឆ្នាំ1874មានស្ដេចមួយអង្គប្រកាសឡើងសោយរាជ្យដោយយកក្រុងមហិធរបុរៈនេះជារាជធានីស្ដេចអង្គនេះមានព្រះនាមថាជ័យវរ្ម័នទី6ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរាជធានីអង្គរឯនេះវិញព្រះរាជាដែលឡើងសោយរាជ្យស្របច្បាប់បន្តពីព្រះបាទហាសានវរ្ម័នទី3 គឺព្រះបាទនរិបតិន្ទ្រវរ្ម័នដែលត្រូវបានរៀបចំអភិសេកក្រោយពីពេលដែលព្រះបាទហាសានវរ្ម័នទី3សោយទីវង្គតទៅក្នុងរាជរបស់ព្រះអង្គព្រះបាទនរិបតិន្ទ្រវរ្ម័នទ្រង់បានទទួលច្បាំងជាមួយព្រះបាទជ័យវរ្ម័នទី6ដែលបានសោយរាជនៅខាងលិចនៃប្រទេសថ្វីត្បិតតែព្រះបាទជ័យវរ្ម័នទី6អាចវាយទំពានយកបានខេត្តទាំងឡាយភាគខាងជើងនិងភាគខាងកើតក្តីក៏ប៉ុន្តែតំបន់អង្គរ ខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលព្រះបាទនរិបតិន្ទ្រវរ្ម័នទ្រង់សោយរាជនៅរាជធានីអង្គរមានរយៈពេលស្មើគ្នានឹងរាជមហាក្សត្រទីអង្គទៀតនៅភាគខាងលិចនៃប្រទេសគឺព្រះបាទជ័យវរ្ម័នទី6និងព្រះបាទធរណិនវរ្ម័នទី1គឺរហូតដល់ឆ្នាំ1113ក្រោយពេលដែលព្រះបាទសូរ្យវរ្ម័នទី2បានក្រោកបះបោរឡើងហើយធ្វើគុតព្រះបាទធរណិនវរ្ម័នទី1 ជាស្ដេចភៀកខាងលិចបានរួចបន្តលើកទ័ពមកច្បាំងជាមួយព្រះអង្គជាស្ដេចសោយរាជនៅអង្គរនេះទីបំផុតព្រះបាទនរិបតិន្ទ្រវរ្ម័នត្រូវព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតបានហើយបង្រួបបង្រួមទឹកដីខ្មែរឲ្យចូលគ្នាឡើងវិញនៅឆ្នាំ1១១៣នៃគ្រិស្តសករាជនោះព្រះបាទជ័យវរ្ម័នទី6ដែលគ្រងរាជនៅភៀកខាងលិចនៃប្រទេសនោះប្រហែលជាមានប្រភពចេញមកពីវង្សស្ដេចត្រែងមួយ ព្រះអង្គបានក្រោកបះបោរតាំងពីចុងរាជព្រះបាទហាសានវរ្ម័នទី3ហើយវាយសង្កត់យកខេត្តភៀកខាងលិចនៃប្រទេសព្រះបាទជ័យវរ្ម័នទី6ប្រកាសឡើងសោយរាជ្យក្នុងឆ្នាំ1874ក្នុងធានីមហិធរបុរៈដែលប្រហែលជាស្ថិតនៅភៀកខាងជើងឈៀងខាងលិចត្រង់វាលទំនាបខាងលើនៃទន្លេមូនសព្វថ្ងៃស្ថិតក្នុងប្រទេសថៃព្រះបាទជ័យវរ្ម័នទី6ត្រូវបានរៀបចំពិធីរាជាភិសេករដោយព្រះគ្រូព្រាហ្មណ៍បុរហិត របស់ព្រះបាទហាសានវរ្ម័នទី3ឈ្មោះទិវាកបណ្ឌិតដែលប្រហែលជាមានការទំនាស់អ្វីមួយជាមួយព្រះរាជាក្រុងអង្គរឬដោយប្រាថ្នាលៀបសក្ការៈរួចចាកចោលក្រុងអង្គរទៅបម្រើរាជវង្សថ្មីនេះនៅក្នុងរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6បានខិតខំច្បាំងដណ្ដើមរាជពីព្រះបាទនរិបតិន្ទ្រវរ្ម័ននៃក្រុងអង្គរក៏ប៉ុន្តែមិនបានសម្រេចហើយព្រះអង្គអាចត្រួតត្រាបានតែខេត្តភៀកខាងជើងនិងខាងកើតនៃប្រទេស ចំណែកតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលដើម្បីពង្រីកអនុភាពអតីតគឺអំណាចរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6ទ្រង់បានកសាងបូជនីយដ្ឋានជាច្រើនឧទ្ទិសចំពោះព្រះពុទ្ធផងនិងចំពោះព្រះឥសូរផងដូចជាបានបន្តការកសាងនៅភ្នំសំដកនៅភ្នំព្រះវិហារនៅវត្តភូនិងភីម៉ៃជាដើម ព្រះបាទជ័យវរ្ម័នទី6ទ្រង់សោយទីវង្គតក្នុងឆ្នាំ1107ដោយមានព្រះមរណនាមថាបរមកៃវលយបុត្រខ្ញុំជុនច័ន្ទបុត្រ Vichu Azisaray Washington